ម្ចាស់ឆ្នាំទាំង 9 នឹងខ្លាយជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភនៅក្នុងថ្ងៃច័ន្ទទី 11ខែឧសភាឆ្នាំ 2020នេះពុទ្ធជាឈុតបំផុតមុននេះបន្តិចកម្ពុជាហោរាចិនសែបានទស្សន៍ទាយថានៅក្នុងថ្ងៃច័ន្ទទី 11ខែឧសភាឆ្នាំ 2020នេះមហាឆ្នាំទាំង 9ដួងរាសីឡើងខ្ពស់ខ្លាំងណាស់មានលាបដោយសេដ្ឋីរយលានមានសំណាងធំមានលុយមានប្រាក់កែកង ទ្រព្យសម្បត្តិមហាសាលនឹងបានឡើងបនស័កឋានៈខ្ពង់ខ្ពស់រស់នៅជុំក្រុមគ្រួសារក្នុងសិរីសុភមង្គលមហាប្រសើរឆ្នាំហេងទាំង 9 មមីថោះជូតខាវចមមែឆ្លូវកលរងពណ៌នាមលៀបសំណាងគឺពណ៌ក្រហមលេខនាមលៀបសំណាងគឺលេខ 269 ក្បួនតម្រាប្រាប់ថានៅក្នុងថ្ងៃច័ន្ទទី 11ខែឧសភាឆ្នាំ 2020នេះដួងរាសីរបស់លោកអ្នកស្ថិតនៅលើកំពូលភ្នំទ្របមានលៀបមានលុយហូចោហូហៀមានសំណាងធំមានទាំងសម្បត្តិទ្របឋានៈបនស័កឧត្តមខ្ពង់ខ្ពស់លើកជីវិតមានពន្លឺរស្មីដោយពេជ្រចរណៃរស់នៅដ៏មានសុភមង្គលវិបុលសុខក្រៃលែង គ្រូហុងស៊ុយបានអះអាងថានៅក្នុងថ្ងៃច័ន្ទទី 11ខែឧសភាឆ្នាំ 2020នេះម្ចាស់ឆ្នាំសិរីទាំង 9នេះនឹងបានឡើងបនស័កមានលៀបសំណាងជោគជតារាសីឡើងខ្ពស់ត្រដែតជាវេលាដ៏សែនមនោរម្យមានសុភមង្គលធំធេងនិងជាពេលវេលានាំមកនៅមហាសំណាងដ៏មហាសាលលុយចោដោយទឹកធ្លាក់ពីលើមេឃមកស្រោចស្រពឆ្នាំហេងទាំង 9 រស់នៅលើកំណត់ទ្រព្យសម្បត្តិប្រកបដោយសេរីសួស្តីទ្រព្យសម្បត្តិទាំងនោះកើតឡើងអំពីសម្ពាយបុណ្យពីអតីតជាតិដែលលោកអ្នកធ្លាប់បានសាងអំពើល្អជាច្រើនហើយផលនៃសេចក្តីល្អទាំងនោះតាមហុចផលដល់លោកអ្នកក្នុងជាតិនេះនិងជាតិខាងមុខខាងមុខទៀតជារៀងរហូតជើងលេខបានបញ្ជាក់ថាអ្នកកើតឆ្នាំហេងទាំង 9នេះនៅក្នុងថ្ងៃច័ន្ទទី 11ខែឧសភាឆ្នាំ 2020នេះនឹងផុតទុក្ខ អភ័យគ្រោះចង្រៃគ្រោះសោយទាំងអម្បាលម៉ានត្រូវវិនាសសាបសូន្យជួបតែសោកចម្រើនមានលៀបមានសំណាងរស់នៅលើកំណត់ទ្រព្យសម្បត្តិក្នុងសេរីសួស្តីអស់មួយជីវិត